ระเบียบបង្កើត polygon ខ្ញុំ double click ទៅលើ ArcMap ខ្ញុំបង្កើត folder មួយ new view project file មួយ new ខ្ញុំធ្វើដូចធម្មតា property ខ្ញុំចូលទៅ general ដូរវាទៅជា ម៉ែត្រទាំងអស់យើងធ្វើដូចរាល់ដងដូរទៅម៉ែត្រ coordinate position ខ្ញុំយក Indian 60ណា Asia Indian 60 zone 48បន្ទាប់មកទៀតខ្ញុំត្រូវបង្កើត polygon shape file polygon shape file មួយខ្ញុំ click ចូលទៅ Arc Catalog ហើយខ្ញុំចូលទៅ folder មួយដែលខ្ញុំទុក DMEGIS coverage polygon right click polygon ខ្ញុំដាក់ new ហើយខ្ញុំយក shape file តទៅទៀតខ្ញុំសរសេរថា con ខ្ញុំសរសេរអក្សរកាត់ con st material ណាកន្លែងនេះខ្ញុំយក polygon coordinate ខ្ញុំយក Indian ខ្ញុំ select យក Indian ខ្ញុំយក Indian datum 60តមកទៀតខ្ញុំ click add click OK ខ្ញុំ click OK មួយទៀតគឺខ្ញុំបាន file នេះមួយបន្ទាប់មកទៀតខ្ញុំ add point ណាខ្ញុំ add point ដែល Excel point ដែលយើងបានសរសេរមិញហ្នឹងណាខ្ញុំ add មកខ្ញុំ add វាមកយក sheet 1នេះវាខ្ញុំទុកនៅតែនេះ GIS data coverage point ណាមានអានេះ copy of Excel file Excel polygon zone 1ខ្ញុំ click មកជ្រើសរើស sheet 1 click add មកខ្ញុំ click OK នេះបន្ទាប់មកទៀតខ្ញុំ zoom វាខ្ញុំ zoom ទៅចំណុចនេះណាបន្ទាប់មកទៀតខ្ញុំត្រូវ label វាដើម្បីឲ្យដឹងពីលេខរបស់វាដើម្បីស្រួលខ្ញុំភ្ជាប់បន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមគូ start editing ខ្ញុំជ្រើសរើស construct material click OK ខ្ញុំ click លើនេះជំរើសទី1ណាជំរើសទី1គឺខ្ញុំភ្ជាប់ទាំងមូលតែម្ដងខ្ញុំ click គ្រប់ចំណុចខ្ញុំភ្ជាប់គ្រប់ចំណុចនៅលើហ្នឹងនេះជាចំណុចទី1មកខ្ញុំក៏មានបញ្ហាហើយណាខ្ញុំ click ភ្ជាប់គ្រប់ចំណុចទាំងអស់អត់ទេមកខ្ញុំឥឡូវវាមានបញ្ហាវាចង់ខូចវាលោតម្ដង2ហ្មងវាលោតម្ដងនៅពេលដែលហួសចឹងខ្ញុំ delete vertex ណាខ្ញុំ click មកណាដូច្នេះខ្ញុំគូបន្ត
នេះជាជំរើសទី1ខ្ញុំគូហើយខ្ញុំចាប់ផ្ដើមកាត់ពីព្រោះ polygon នេះវាមានដល់14ខ្ញុំកាត់ polygon ខ្ញុំដឹងថា polygon ទី1គឺពីចំណុច A1 រហូតដល់ A5 ខ្ញុំត្រូវប្រើនេះ tool មួយឈ្មោះថា cut polygon ខ្ញុំคลิกទៅលើវាបន្ទាប់មកខ្ញុំคลิกទៅលើលេខ5ហើយខ្ញុំคลิกទៅលើលេខ9 B9 ខ្ញុំคลิก2ដង B9 คลิก2ដងពេលនោះខ្ញុំបានកាត់បាន polygon មួយហើយបន្ទាប់មកទៀតខ្ញុំដឹង polygon មួយទៀតគឺភ្ជាប់ពី A មក A8 មក B6 ដូច្នេះខ្ញុំคลิกទៅនឹងទៀតខ្ញុំคลิก2ដងខ្ញុំបាន polygon ទី2 polygon មួយទៀតគឺភ្ជាប់ពី A11 មក B3 ណាខ្ញុំចាប់ផ្ដើមคลิกទៅទៅណា double click 2ដងដូច្នេះវិធីនេះយើងបាន polygon 4ដោយសុវត្ថិភាពគឺយើងធ្វើបែបនេះយើងអាចជៀសវាងនៅហានិភ័យដែល polygon 2ត្រួតលើគ្នាឬក៏ polygon 2ចំហណានៅក្នុង GIS គឺគេមិនអនុញ្ញាតឲ្យមាន polygon ត្រួតគ្នាឬក៏ polygon ចំហទេបើសិនជាត្រួតគ្នាឬក៏ចំហធ្វើឲ្យយើងបាត់កាឡាផ្ទៃឬក៏កើនកាឡាផ្ទៃកើនកាឡាផ្ទៃដីឬក៏បាត់កាឡាផ្ទៃដីដូច្នេះវាអត់សុក្រិតទេនេះជាវិធីទី1វិធីទី2យើងធ្វើបែបនេះខ្ញុំលុបចោលឡើងវិញហើយខ្ញុំធ្វើឡើងវិញវិធីទី1ដល់ខ្ញុំគូ polygon ម្ដងមួយហើយភ្ជាប់វាដំបូងឡើងខ្ញុំយក polygon នេះខ្ញុំคลิกលើចំណុចដែលខ្ញុំត្រូវភ្ជាប់រហូតដល់ចំណុច A5 ដូច្នេះ A5 B9 អានេះគឺជានេះជាវិធីទី1ខ្ញុំគូម្ដង polygon ម្ដងមួយណាបន្ទាប់មកទៀតគឺខ្ញុំចង់គូ polygon ដែលតចេញពី polygon ទី1នេះគឺខ្ញុំអត់មានយក polygon នេះទៀតទេគឺខ្ញុំត្រូវคลิกលើទៅនេះដើម្បីនេះជ្រើសរើស comment មួយtool មួយឈ្មោះថា auto complete polygon tool នេះវាធ្វើឲ្យយើងគេចផុតពីហានិភ័យនៃ polygon overlap គ្នាឬក៏ polygon gap ណាតទៀតខ្ញុំคลิกបន្តខ្ញុំគូបន្តណាពេលនេះយើងឃើញជារាង array អត់មានឃើញជារាង polygon ទៀតទេនៅពេលយើង double click មកវាចេញអញ្ចឹងណាហើយខ្ញុំធ្វើបន្តបែបហ្នឹងរហូតដល់ចប់ណាតមកទៀតខ្ញុំគូទៀតដូច្នេះយើងសរុបមកយើងបាន polygon 4តោះនេះវិធីគូបែបនេះគឺជាវិធីដែលគូ polygon សុវត្ថិភាពជាងគេពីវិធីនេះយើងចូលវិធីមួយណាក៏បានដែរណាយើងប្រើវិធីណាក៏បានដែរ